យេស៊ូមកបងនៅគឺជាតារាងមាសនៅថ្ងៃទី25ខែឧសភាឆ្នាំ2026អមជាមួយនឹងព័ត៌មានសេដ្ឋកិច្ចរបស់ពិភពលោកតែថ្ងៃនេះយើងនឹងនិយាយអំពីប្រទេស27ប្រទេសកំពុងតែស្នើជំនួយឧបត្ថម្ភទុំពី World Bank បន្ទាប់ពីវិបត្តិសេដ្ឋកិច្ចបានកើតឡើងចំពោះសង្គ្រាមរវាងអ៊ីរ៉ុននិងសហរដ្ឋអាមេរិកតែសង្គ្រាមអ៊ីរ៉ុននិងសហរដ្ឋអាមេរិកខុសប្លែកគ្នាពីសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនកម្រិតណាបានជាមានប្រទេសខ្លះចាប់ផ្ដើមប្រកាសអំពីហានិភ័យឬក៏ប្រកាសសុំជំនួយទៅហើយសម្រាប់តារាងមាសដែលបងប្អូនកំពុងតែឃើញនៅក្នុងពេលបច្ចុប្បន្ននេះស្ថិតនៅក្នុងតម្លៃ552 551ទៅតាមប្រភេទនិងកម្រិតមាសដែលពួកគាត់លក់ទីផ្សារនៅថ្ងៃនេះស្ថិតនៅក្រោមទីផ្សារមាសអន្តរជាតិបន្តិចបន្តួចសម្រាប់បងប្អូនដែលកំពុងតែគិតថាសម្រាប់ទៅទិញមាសខ្ញុំសូមបញ្ជាក់បងប្អូនម្ដងទៀតតម្លៃនេះគឺជាតម្លៃមធ្យមដែលអាចទិញបានបើសិនជាបងប្អូនគិតថាទិញឲ្យវាឡើងទៅលឿនមិនមែនទេពីព្រោះតែទៅជាមួយនឹងវិបត្តិអារម្មណ៍ជាមួយនឹងសហរដ្ឋអាមេរិកគឺអាចមានការប្រែប្រួលគ្រប់ពេលវេលារឿងទី1ទី2មានកំពុងតែរងសម្ពាធជាមួយនឹងគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកជាងការកើនឡើងវានៅក្នុងផ្នែកសន្សំទិញតម្លៃនេះនៅទិញតម្លៃទៀបជាងនេះមុនថ្ងៃនោះគឺសិតតែទិញបាននៅក្នុងរយៈពេលនៃការសន្សំចូលដល់ព័ត៌មានយើងបន្តិចនៅក្នុងថ្ងៃនេះយើងឃើញមានប្រទេស27ប្រទេសហើយមានពីរប្រទេសដែលគេនិយាយគឺអ៊ីរ៉ង់និងកេនយ៉ាអ៊ីរ៉ង់ពឹងផ្អែកទៅលើការនាំចេញប្រេងតែប្រទេសពីរនេះគឺបានប្រកាសសំណួរសុំពី World Bank ហើយក្នុងនោះមាន27ប្រទេសដែល World Bank អាចឧបត្ថម្ភប្រមាណជា20ទៅ25,000 លានអញ្ចឹងយើងយកមកចែកនឹង27ប្រទេសគឺមួយប្រទេសនោះបានតែជា$700 លានជាងដើម្បីយកទៅប្រើប្រាស់បើសួរថាតើប្រទេសទាំងអស់ហ្នឹងស្ថិតនៅក្នុងវិបត្តិឬក៏ខ្សែធនហើយនៅគឺអត់ទាន់ទេប៉ុន្តែវាជាការរៀបចំទុកមុនដោយសារតែយើងឃើញអ្វីដែលកំពុងតែមានហើយអ្វីកំពុងកើតទី1ពួកប្រទេសទាំងអស់ហ្នឹងមិនទាន់បានខកខានក្នុងការសងបំណុលសាធារណៈរបស់ខ្លួនទេទី2ប្រព័ន្ធហិរញ្ញវត្ថុនៅក្នុងប្រទេសបណ្ដាប្រទេសទាំងអស់ហ្នឹងក៏មិនទាន់មានភាពស្លន់ស្លោដែរទី3ការប្រកាសធ្លាក់ចុះនៃការធ្លាក់ចុះឬក៏ធ្លាក់ចុះក្នុងវិបត្តិសេដ្ឋកិច្ចក៏មិនត្រូវបានប្រកាសដោយរដ្ឋដែរអញ្ចឹងគឺជាការរៀបចំខ្លួនដើម្បីដោះស្រាយបញ្ហាដែលកំពុងតែមានតែសួរថាហេតុអីក៏មិនប្រកាសឈ្មោះបណ្ដាប្រទេសទាំងអស់ហ្នឹងវាធ្វើឲ្យមានបញ្ហាច្រើនដូចមនុស្សដែលកំពុងតែរកស៊ីឬក៏រកទទួលទានបានណាស្រាប់តែប្រាប់គេថាយើងកំពុងតែឈឺតែណាគេទៅរកស៊ីជាមួយយើងទៀតអានឹងរឿងមួយនៅក្នុងចំណែកហ្នឹងតែរឿងមួយចំណែកនេះគឺការពារការភ័យសន្ស្នោជាពិសេសគឺប្រព័ន្ធហិរញ្ញវត្ថុរបស់ខ្លួនដែលកំពុងតែជួបបន្ទាប់ពីតម្លៃធម្មពលបានកើនឡើងខ្សែសង្វាក់ផលិតកម្មរបស់ពិភពលោកបានកាត់ផ្ដាច់កង្វះខាតជីកសិកម្មតម្លៃម្ហូបអាហារនិងការតម្លៃពន្ធពីបណ្ដាប្រទេសអភិវឌ្ឍយើងឃើញថាវាមិនមែនជារឿងលេងសើចហើយក៏វាមិនមែនជារឿងដែលងាយបាត់ទៅវិញដែរបើសិនបើប្រេងស្ថិតនៅក្នុងតម្លៃខ្ពស់ហើយមិនត្រូវបានធ្លាក់នៅក្នុងតម្លៃទាបជាពិសេសគឺបំណុលយើងឃើញប្រាក់ដុល្លារបច្ចុប្បន្នកំពុងតែកើនឡើងសន្ទុះធៀបជាមួយនឹងរូបិយប័ណ្ណរបស់បណ្ដាប្រទេសមួយចំនួនប្រទេសដែលកំពុងអភិវឌ្ឍនិងប្រទេសដែលកំពុងតែស្ថិតនៅក្នុងបន្ទាត់ក្រីក្រនិងរងសម្ពាធដោយសារតែការបង់សងនៃប្រាក់ដុល្លាររូបិយប័ណ្ណរបស់ខ្លួនកាន់តែធ្លាក់តម្លៃរូបិយដុល្លារកាន់តែឡើងមានន័យថាបំណុលរបស់ខ្លួននឹងវាកើនឡើងលើសពីកើនឡើងនៅពេលដែលយើងសួរថាហេតុអីក៏សង្គ្រាមនៅអ៊ុយក្រែនមែនទេទៅប្រឆាំងពភាគឺវិបត្តិជាងរុស្ស៊ីនិងអ៊ុយក្រែនវាធ្វើឲ្យអតិផរណាកើនឡើងប៉ុន្តែវិបត្តិរបស់វាស្ថិតនៅក្នុងដំណើរការដែលអាចដោះស្រាយបាននៅពេលដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនឬក៏ធ្វើប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនតនកម្មសេដ្ឋកិច្ចដាក់បណ្ដាមិនកំពុកទេទី1ទី2គឺតើតើជាមួយនឹងវិស័យធម្មពលរបស់ពិភពលោកឬក៏ប្រព័ន្ធហិរញ្ញវត្ថុរបស់ពិភពលោកនៅតែចរាចរណ៍ប្រេងនៅតែទៅប្រទេសចិនប្រេងនៅតែទៅប្រទេសឥណ្ឌាប្រេងនៅតែទៅបណ្ដាប្រទេសផ្សេងទោះបីជារុស្ស៊ីគឺជាអ្នកផ្គត់ផ្គង់ឧស្ម័នធម្មជាតិធំមួយក៏ដោយប៉ុន្តែឧស្ម័នធម្មជាតិត្រូវបានជំនួសដោយបណ្ដាប្រទេសផ្សេងប្រទេសដែលរងគ្រោះគឺនៅតំបន់អឺរ៉ុបនិងសហរដ្ឋអាមេរិកធ្ងន់ធ្ងរដែលពឹងផ្អែកទៅលើឧស្ម័នធម្មជាតិរបស់រុស្ស៊ីដូចនេះយើងមិនឃើញមានការប្រែប្រួលខ្លាំងទៅលើបណ្ដាពាណិជ្ជកម្មរបស់ពិភពលោកទេហើយការដឹកជញ្ជូនក៏ឬក៏ផ្លូវហេដ្ឋារចនាសម្ព័ន្ធរបស់ពិភពលោកក៏មិនត្រូវបានរាំងស្ទះផងដែរខុសគ្នានៅប្រចាំពពានៅពេលដែលសង្គ្រាមកើតឡើងអ៊ីរ៉ុនជាមួយនឹងសហរដ្ឋអាមេរិកកើតឡើងយើងឃើញថាហេដ្ឋារចនាសម្ព័ន្ធរបស់ពិភពលោកគឺត្រូវបានកាត់ផ្តាច់ប្រេងត្រូវបានលែងផ្គត់ផ្គង់ទៅបណ្ដាប្រទេសជាច្រើនហើយប្រទេសដែលរងគ្រោះគឺប្រទេសដែលផលិតប្រេងនោះឯងនាំចេញប្រេងនោះឯងពឹងផ្អែកទៅលើការនាំចេញដូចជាអារ៉ាប៊ីតអូសាអូឌីតអារ៉ាប់រួមគុយវ៉ែតកាតានិងអ៊ីរ៉ាក់គឺគុយបានតើតើយុទ្ធស្ថិតនៅក្នុងប្រទេសដែលស្ថិតនៅក្នុងវិបត្តិសន្តិសុខធម្មពលរួចទៅហើយអញ្ចឹងប្រេងអត់មានទេវាជះទៅរឿងមួយទៀតគឺតើតើជាមួយនឹងខ្សែសង្វាក់ផលិតកម្មរបស់ពិភពលោកដែលពិភពលោកបានកាត់ផ្ដាច់
ឬក៏តម្លៃនៃការផលិតរបស់ពិភពលោកអតិផរណារបស់ពិភពលោកកើនឡើងខ្លាំងខណៈដែលស្បៀងអាហារឬក៏ស្រូវសាលីពោតជីកសិកម្មកើនឡើងតាមរយៈការដឹកជញ្ជូននិងកង្វះខាតជីកសិកម្មនឹងឯងសរុបរួមយើងឃើញថាទីផ្សាររបស់ពិភពលោកកាន់តែឆ្លើយតបជាមួយនឹងវិបត្តិបច្ចុប្បន្នគឺប្រេងអស់បណ្ដាទីផ្សារចាប់ផ្ដើមកើនឡើងឬក៏ទីផ្សារចាប់ផ្ដើមចូលទៅដល់តម្រូវការពិតឬក៏កង្វះខាតពិតនៃតម្លៃប្រេងបដកម្មនៃការកើនឡើងនៃតម្លៃទំនិញកំពុងតែមាននៅលើទីផ្សារយើងរងចាំអំពីការដួលរលំឬក៏ការកាត់បន្ថយឬក៏ការធ្លាក់ចុះនៃតម្រូវការរបស់ពិភពលោកដែលធ្វើឲ្យអាជីវកម្មតូចៗមានការដួលរលំហើយការចំណាយនឹងក៏វាកើនឡើងដែរអញ្ចឹងហើយបានយើងអាចមើលឃើញថាសង្គ្រាមនៅប្រជុំបពាមានឥទ្ធិពលនិងជះឥទ្ធិពលយ៉ាងខ្លាំងជុំវិញពិភពលោកមិនថាភូមិសាស្ត្រនយោបាយតម្លៃអតិផរណាស្បៀងអាហារពិភពលោកនិងវិបត្តិធម្មពលឬក៏វិបត្តិបំណុលនោះទេប្រទេសទាំង27មានពីរប្រភេទដែលរងគ្រោះទី1គឺប្រទេសដែលនាំចេញប្រេងទី2គឺប្រទេសដែលពឹងពាក់ទៅលើការនាំចូលប្រេងយ៉ាងសន្ធឹកសន្ធាប់ដូចជានៅអាស៊ីយើងឃើញហើយហ្វីលីពីនគឺប្រកាសអំពីផលលំបាករបស់ខ្លួនខ្លាំងជាងគេក្រៅពីហ្នឹងគឺជាការកើនឡើងនៃអតិផរណាថង់ប្លាស្ទិកខ្ញុំឃើញអ្នកខមមិនរបស់ខ្ញុំប្រិមិត្តយូរឆ្នាំរបស់ខ្ញុំគាត់ខមមិនថាថង់ប្លាស្ទិកហ្នឹងឡើងខ្លាំងជាងគេការពិតឥឡូវយើងឡើងមែនថ្លៃដឹកជញ្ជូនទំនិញចូលនៅក្នុងស្រុកខ្មែរក៏ឡើងទំនិញហ្នឹងក៏វាឡើងហើយស្រាប់អញ្ចឹងបើយើងនិយាយថាឡើងអតិផរណាឡើង 3% 5% អត់ត្រូវទេដូចវាវល់ដូចជាការគេរំពឹងឬការវិភាគថាអតិផរណាជាមធ្យម25ទៅ35ពី45ទៅរង្វង់55ឬក៏ 60% នៃការកើនឡើងនៃថ្លៃទំនិញហើយយើងឃើញទំនិញខ្លះអញ្ចឹងមែនទំនិញខ្លះមិនកើនឡើង60%ទេកើនឡើង 100% នៅតម្លៃរបស់វាតែម្ដងដែលជាការប្រជុំដែលយ៉ាងហោចណាស់ប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានសន្តិសុខស្បៀងអាហារអញ្ចឹងបើទោះបីជាវិបត្តិផ្សេងឬក៏តម្លៃផ្សេងមានការកើនឡើងប៉ុន្តែតម្លៃស្បៀងអាហាររបស់ប្រទេសកម្ពុជាស្ថិតនៅក្នុងការធានាបានប្រសិនបើតម្លៃស្បៀងអាហារមានការកើនឡើងទៀតអានឹងយើងធ្ងន់ធ្ងរណាស្បៀងអាហារគោមានស្រូវអង្ករត្រីសាច់មួយចំនួនដែលយើងអាចយកមកប្រើប្រាស់បានណាបើតែមិនទាំងអស់ទេព្រោះអាហារខ្លះទៀតក៏កើនឡើងថ្លៃដែរអ្នកដែលរងគ្រោះខ្លាំងនៅក្នុងឆ្នាំនេះគឺកសិករខ្មែរយើងឃើញជីកសិកម្មកាន់តែកើនឡើងថ្លៃទីផ្សារឬក៏តម្រូវការឬក៏ការប្រកួតប្រជែងក្នុងការនាំចេញនោះគឺនៅតែជាវិបត្តិសម្រាប់កសិករដាំស្រូវនិងកសិករដំឡូងមីដែលជាដំណាំធំរបស់ប្រទេសកម្ពុជានេះគឺជាអ្វីដែលខ្ញុំជំរាបជូនបងប្អូនបានហើយរាល់ការជំរាបជូននេះវាគ្រាន់តែជាព័ត៌មានដែលនាំទៅឲ្យបងប្អូននឹងបញ្ចេញនូវទស្សនៈខ្លះរបស់ខ្ញុំដែលមិនមាននិន្នាការវិភាគមិនមាននិន្នាការទៅលើអង្គការលេខឬក៏អង្គការនយោបាយណាមួយទេបងប្អូនត្រូវព្យាយាមស្វែងរកព័ត៌មានពេញលេញដើម្បីបងប្អូនទទួលបានរឿងរ៉ាវដែលល្អឬក៏បញ្ញាបាធិរបស់បងប្អូនដើម្បីធ្វើការសម្រេចចិត្តទៅលើអ្វីមួយដែលបងប្អូនកំពុងតែទទួលបានពីព័ត៌មានពិតប្រាកដសូមអរគុណសូមជម្រាបលា